ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រេចថ្លោះគីណាល់អ៊ីបុយសូមស្វាគមន៍ជាថ្មីមកកាន់វគ្គទី3នៃកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គនេះខ្ញុំបាទមានព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនព័ត៌មានសំខាន់របស់យើងនៅក្នុងពេលនេះគឺមូលនិធិអភិវឌ្ឍអាស៊ីប្រចាំកម្ពុជាបានបង្ហាញអំពីការចងក្រងបញ្ជីកំណែទម្រង់ឬគេហទំព័ររបស់ខ្លួនសម្រាប់ចូលរួមអភិវឌ្ឍវិស័យឧស្សាហកម្មនិងលើកកម្ពស់វិស័យ SME នៅកម្ពុជានៅក្នុងជំនួបពិភាក្សាជាមួយនឹងអាយដាមទេសរមត្រីចំប្រសិទ្ធរមត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មកាលពីថ្ងៃប្រហោះសប្តាហ៍នេះលោកស៊ីឡាសអេរ៉េតតំណាងឲ្យមូនីធីអាស៊ីប្រចាំនៅកម្ពុជាបានមានប្រសាសន៍ថាមូនីធីអាស៊ីបានបង្កើតឡើងនៅគេហទំព័រថ្មីដែលជាកន្លែងយ៉ាងសំខាន់ក្នុងការផ្ទុករាល់ឯកសារស្ដីអំពីកំណែទម្រង់ថ្មីថ្មីសម្រាប់ក្រសួងស្ថាប័ននៅកម្ពុជាក្នុងគោលបំណងផ្ដល់ព័ត៌មានដល់សាធារណជនពិសេសគឺរាជរដ្ឋាភិបាលកម្ពុជានៅក្នុងឱកាសនោះផងដែរលោក Silas Eric ក៏បានប្រគល់នៅឯកសារដកស្រង់ចេញពីគេហទំព័ររបស់ខ្លួនស្ដីអំពីការកំណែទម្រង់នានារបស់វិស័យឧស្សាហកម្មនិងសិប្បកម្មដល់អាយដាមទេសរមត្រីចំប្រសិទ្ធដូចជាការលើកកម្ពស់វិស័យសហគ្រាសធុនតូចនិងមធ្យមការអភិវឌ្ឍប្រព័ន្ធវិតម្លៃទទួលស្គាល់ជាតិអភិវឌ្ឍសិភៅមគ្គុទ្ទេសក៍អធិការកិច្ចគំនិតផ្ដួចផ្ដើមឧស្សាហកម្មបៃតងការចុះបញ្ជីសហគ្រាសធុនតូចនិងមធ្យមតាមប្រព័ន្ធអនឡាញគោលនយោបាយអភិវឌ្ឍឧស្សាហកម្មឆ្នាំ2015-2016និងសេវាក្រមដំបូលតែមួយជាដើមនៅក្នុងកិច្ចពិភាក្សានេះដែរអាយដាមទេសរមត្រីចំប្រសិទ្ធរមត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មបានបង្ហាញការគ្រប់គ្រងចំពោះសកម្មភាពការងាររបស់មូនីធីអាស៊ីប្រចាំនៅកម្ពុជាស្ដីអំពីគំនិតផ្ដួចផ្ដើមក្នុងការចងក្រងបញ្ជីកំណែទម្រង់របស់ប្រទេសកម្ពុជាដែលជាចំណុចគន្លឹះសម្រាប់រាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍប្រកបដោយប្រសិទ្ធភាពនិងតម្លាភាពអាយដាមទេសរមត្រីបានបន្ថែមថាក្រសួងឧស្សាហកម្មបានធ្វើកំណែទម្រង់មួយចំនួនរបស់ខ្លួននិងផ្ញើជូនទៅរាជរដ្ឋាភិបាលរួចហើយជាពិសេសគឺកំណែទម្រង់វិស័យទឹកស្អាតស្តង់ដាមិត្រាសាស្ត្រវិស័យ SME និងការវិតម្លៃការទទួលស្គាល់ក៏ដូចជាកម្មសិទ្ធិបញ្ញាជាដើមហើយព័ត៌មានទាំងនេះសាធារណជនអាចចូលទៅទស្សនាក្នុងគេហទំព័ររបស់ក្រសួងឧស្សាហកម្មនិងសិប្បកម្មបាននៅក្នុងឱកាសនោះផងដែរតំណាងមូនីធីអាស៊ីប្រចាំនៅកម្ពុជាបានឯកភាពគ្នាតាមសំណើរបស់អាយដាមទេសរមត្រីចំប្រសិទ្ធក្នុងការផ្ដល់នៅបញ្ជីសិភៅតាក់ទងទៅនឹងវិស័យបច្ចេកវិទ្យាអេឡិចត្រូនិកការបង្កើតថ្មីនិងវិទ្យាសាស្ត្រជាដើមសម្រាប់តម្កល់ក្នុងបណ្ណាល័យរបស់ក្រសួងសម្រាប់ផ្ដល់លទ្ធភាពក្នុងការសិក្សាស្រាវជ្រាវនិងចងក្រងនៅបញ្ជីសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាបាទសម្រាប់ព័ត៌មានជាចុងក្រោយនេះគឺមន្ត្រីជាន់ខ្ពស់ផ្នែកហិរញ្ញវត្ថុកម្ពុជាបានរំលឹកដល់ម្ចាស់សហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាទាំងអស់គួរតែមានរបាយការណ៍ហិរញ្ញវត្ថុរបស់ខ្លួនឲ្យបានច្បាស់លាស់ដើម្បីបង្កើនការទាក់ទាញវិនិយោគពីខាងក្រៅឯកឧត្តមបណ្ឌិតងីតាយីរដ្ឋលេខាធិការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាជាតិគណនេយ្យបានថ្លែងថាសហគ្រាសធុនតូចនិងមធ្យមត្រូវតែមានរបាយការណ៍ហិរញ្ញវត្ថុជាក់លាក់អំពីសហគ្រាសរបស់ខ្លួនទើបមានលក្ខណៈងាយស្រួលក្នុងការស្វែងរកទុនបន្ថែមនៅក្នុងការអភិវឌ្ឍមុខរបររបស់ខ្លួនព្រោះថារបាយការណ៍ហិរញ្ញវត្ថុនេះជាកត្តាមួយទាក់ទាញអ្នកវិនិយោគឲ្យក្លាយជាដៃគូមុខជំនួញរបស់ខ្លួនថ្លែងប្រាប់ទូរទស្សន៍ CTN នៅក្នុងពេលសម្រាកនៃសិក្ខាសាលាស្ដីអំពីបញ្ហានៃការអនុវត្តស្តង់ដាររបាយការណ៍ទាក់ទងទៅនឹងហិរញ្ញវត្ថុអន្តរជាតិនៅកម្ពុជាសម្រាប់សហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជានៅក្នុងសប្តាហ៍នេះឯកឧត្តមបណ្ឌិតងីតាយីបានបញ្ជាក់ថាសហគ្រាសធុនតូចនិងមធ្យមគឺជាផ្នែកមួយដ៏សំខាន់នៃខឿនសេដ្ឋកិច្ចកម្ពុជាដែលរួមចំណែកនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមតែអ្វីដែលជាបញ្ហាប្រឈមគឺសហគ្រាសធុនតូចនិងមធ្យមកំពុងតែខ្វះខាតក្នុងការធ្វើរបាយការណ៍ហិរញ្ញវត្ថុរបស់សហគ្រាសខ្លួនអ្វីដែលយើងកំពុងធ្វើហើយធ្វើនៅថ្ងៃនេះគឺដើម្បីផ្សព្វផ្សាយនៅស្តង់ដាររបាយការណ៍ហិរញ្ញវត្ថុចំពោះសហគ្រាសតូចនិងមធ្យមដែលថ្មីៗនេះគឺមានការសម្រេចពីប្រមុខរដ្ឋាភិបាលលោកនឹងសម្រេចដើម្បីបញ្ចប់នៅរបៀបមួយការនៃសហគ្រាសតូចតាចហើយឲ្យលោកបែរមកកាន់បញ្ជីសាមញ្ញសាមញ្ញនេះគឺថាជាបញ្ជីដែលកត់ត្រាកំណត់នៅអ្វីដែលការលក់ដូររបស់គាត់អាដាមបណ្ឌិតងីតាយីបានបន្តទៀតថារបាយការណ៍ហិរញ្ញវត្ថុបង្ហាញអំពីដំណាលភាពនិងភាពជាក់លាក់អំពីសហគ្រាសដែលជាផ្នែកមួយដ៏សំខាន់ណាស់នៅក្នុងការទាក់ទាញអ្នកវិនិយោគខាងក្រៅប្រទេស
មកវិនិយោគជាមួយនឹងវិនិយោគិនកម្ពុជាអ្វីដែលគេមកវិនិយោគទុនបរទេសគេមកក្នុងបញ្ជី100ថាមានច្បាប់ទម្លាប់ទេបើគេមកចូលមកស្រុកខ្មែរច្បាប់វិនិយោគច្បាប់អីខ្លះដែលបង្កលក្ខណៈឲ្យគេស្រួលក្នុងការវិនិយោគនៅប្រទេសយើងអញ្ចឹងរបាយការណ៍ហ្នឹងទៅជួនកាលគាត់មិនមែនមកតែបកើតឆាក្រេះគាត់មកបន្ថែមឬចូលហ៊ុនជាមួយខ្មែរយើងនេះអានឹងសំខាន់គេយកអានឹងទៅមើលមកបញ្ជីនឹងឆ្លុះបញ្ចាំងទាំងអស់តាំងពីទ្រព្យសម្បត្តិទាំងការគ្រប់គ្រងរបស់សាក្រេះហ្នឹងហើយជាការចំណេញឬខាតហើយគេគិតថាតើនៅក្នុងការវិនិយោគរបស់គេហើយនឹងអ្វីដែលការវិភាគនៅលើរបាយការណ៍ហិរញ្ញវត្ថុហ្នឹងក៏ត្រូវសម្រេចយ៉ាងណានេះជាផលមួយល្អណាស់ចំពោះអ្នកដែលកាន់បញ្ជីត្រឹមត្រូវហើយបញ្ជីត្រឹមត្រូវគណនីយកបានគ្រប់គ្រងហើយមានខ្សែបណ្ដកោលោកទៅជួយមើលថែទាំនៅក្នុងរបាយការណ៍ហិរញ្ញវត្ថុទៀតថាតើមានអីខ្វះចន្លោះទេលោកស្រីលឹងស៊ូយីនាយក ACCA ប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបាននិយាយថារបាយការណ៍ហិរញ្ញវត្ថុអន្តរជាតិសម្រាប់សហគ្រាសធុនតូចនិងមធ្យមជាលក្ខខណ្ឌចាំបាច់មួយនិងជាសេដ្ឋកិច្ចទីផ្សារសម្រាប់ធ្វើឲ្យប្រសើរឡើងជាមួយនឹងដំណាភាពនៃព័ត៌មានតកតងទៅនឹងហិរញ្ញវត្ថុសម្រាប់ពង្រឹងនៃការភ្ជាប់ទីផ្សារសេដ្ឋកិច្ចកម្ពុជាជាមួយនឹងទីផ្សារអន្តរជាតិនៅក្នុងបណ្ដាសេដ្ឋកិច្ចអាស៊ានទាំងមូលរបាយការណ៍ហិរញ្ញវត្ថុអន្តរជាតិរបស់សហគ្រាសធុនតូចនិងមធ្យមមានសារៈសំខាន់ណាស់នៅក្នុងប្រទេសកម្ពុជាដោយដែលតាមការស្រាវជ្រាវបានលើកឡើងថាប្រទេសចំនួន116នៃប្រទេស140នៃសកលលោកបានមានរបាយការណ៍ហិរញ្ញវត្ថុដូច្នេះយើងគិតថាប្រទេសកម្ពុជាគួរតែមានរបាយការណ៍ហិរញ្ញវត្ថុអន្តរជាតិនៅក្នុងសហគ្រាសធុនតូចនិងមធ្យមដើម្បីទាក់ទាញអ្នកវិនិយោគអន្តរជាតិមកកម្ពុជានិងពិចារណាក្នុងការវិនិយោគជាមួយក្រុមហ៊ុននៅកម្ពុជានៅពេលដែលមានស្តង់ដារនៃរបាយការណ៍ហិរញ្ញវត្ថុអន្តរជាតិនេះក៏ជួយការពារនៅការវិនិយោគអន្តរជាតិនៅកម្ពុជាផងដែរបច្ចុប្បន្ននេះកម្ពុជាមានសហគ្រាសធុនតូចនិងមធ្យមប្រមាណជា 99.8% នៃបណ្ដាសហគ្រាសទូទាំងប្រទេសរបស់យើងហើយក្នុងនោះផ្ដល់ការងារសរុបប្រមាណជា 70% នៃការងារទូទាំងប្រទេសសម្រាប់ប្រជាពលរដ្ឋកម្ពុជាហើយ 58% នៃការលក់គឺបានមកពីសហគ្រាសធុនតូចនិងមធ្យមទូតជនជាទីគោរពនិងជាទីមេត្រីកម្មវិធីផលិតផលកម្ពុជានៅក្នុងសប្តាហ៍នេះបានឈានដល់ទីបញ្ចប់សូមថ្លែងអំណរគុណចំពោះលោកអ្នកដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានកម្មវិធីនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលសម្រាប់ពេលនេះខ្ញុំបាទរូឌីណារួមទាំងក្រុមការងារទាំងអស់សូមអរគុណសូមគោរពលា